ផលិតផលគ្រាប់ស្វាយចន្ទីកម្ពុជាកំពុងមានសក្តានុពលលើទីផ្សារសំខាន់ៗចំនួន4នៅលើពិភពលោកបើគិតមកត្រឹមខែតុលាឆ្នាំ2024នេះផលិតផលគ្រាប់ស្វាយចន្ទីរបស់កម្ពុជាបាននឹងកំពុងមានសក្តានុពលនៅលើទីផ្សារសំខាន់ៗចំនួន4នៅលើពិភពលោកមានទីផ្សារប្រទេសចិនទីផ្សារអឺរ៉ុបទីផ្សារអារ៉ាប់និងទីផ្សារសហរដ្ឋអាមេរិកលោកអ៊ុនស៊ីឡុតប្រធានសមាគមស្វាយចន្ទីកម្ពុជាបានថ្លែងបញ្ជាក់ថាមកដល់សប្តាហ៍ថ្ងៃនេះផលិតផលគ្រាប់ស្វាយចន្ទីកម្ពុជាកំពុងមានសក្តានុពលនៅលើទីផ្សារប្រទេសចិនទីផ្សារអឺរ៉ុបទីផ្សារអារ៉ាប់និងទីផ្សារសហរដ្ឋអាមេរិកនៅក្នុងនោះចិនជាទីផ្សារមានសក្តានុពលខ្លាំងជាងគេលោកបានបន្តទៀតថាសប្តាហ៍ថ្ងៃនេះវិនិយោគិនចិនកំពុងសម្លឹងលើកម្ពុជាកាលពីមុនចិនមិនទាន់ដឹងថាកម្ពុជាមានផ្ទៃដីដាំស្វាយចន្ទីធំហើយអាចផលិតគ្រាប់ស្វាយចន្ទីបានល្អនោះទេក៏ប៉ុន្តែម្ដងពេលនេះបានដឹងច្បាស់ហើយថានៅពេលខាងមុខនេះនឹងមានក្រុមហ៊ុនចិនមកទស្សនកិច្ចនៅកម្ពុជាហើយយើងនឹងយកផែនទីបង្ហាញតំបន់ដាំដុះស្វាយចន្ទីដែលក្រសួងកសិកម្មនិងដៃគូបានបង្កើតឡើងនេះគឺបង្ហាញដល់ក្រុមហ៊ុនបង្ហាញពីសក្តានុពលពីវិស័យស្វាយចន្ទីរបស់កម្ពុជាចំណែកទីផ្សារចំនួន3ផ្សេងទៀតដែលប្រធានសមាគមបានលើកឡើងគឺកំពុងមានទំនាក់ទំនងល្អជាមួយពួកគាត់ហើយឥឡូវនេះបានកំពុងតែផលិតនៅផលិតផលស្វាយចន្ទីរបស់កម្ពុជាតែកម្ពុជាមិនទាន់អាចផលិតគ្រាប់ស្វាយចន្ទីកែច្នៃរួចជូនដល់ពួកគាត់បាននៅឡើយទេដោយសារតែសហគ្រាសកែច្នៃក្នុងស្រុកខ្វះទុនបង្វិលទិញគ្រាប់ស្វាយចន្ទីទុកធ្វើការកែច្នៃបើយោងតាមលោកអ៊ុនស៊ីឡុតបានបន្តទៀតថានៅក្នុងពេលបច្ចុប្បន្ននេះដោយសារតែថ្លៃដើមផលិតគ្រាប់ស្វាយចន្ទីខ្ពស់ជាហេតុធ្វើឲ្យពិបាកក្នុងការប្រកួតប្រជែងនៅលើទីផ្សារអន្តរជាតិហើយដើម្បីឲ្យតម្លៃដើមផលិតធ្លាក់ចុះនៅមានកម្រិតទាបខាងសមាគមស្វាយចន្ទីកម្ពុជាមានយុទ្ធសាស្ត្រចំនួន2គឺទី1ត្រូវប្រមូលផ្ដុំរោងចក្រស្វាយចន្ទីនៅជុំគ្នាតាមរយៈការបង្កើតសួនឧស្សាហកម្មដែលទទួលបានអត្ថប្រយោជន៍ដូចទៅនឹងតំបន់សេដ្ឋកិច្ចពិសេសជាពិសេសរដ្ឋាភិបាលនិងទី2គឺជួយដល់កសិករក្នុងការដាំដុះស្វាយចន្ទីឲ្យចំណាយថ្លៃដើមអស់តិចតែទទួលបានផលច្រើនតាមរយៈការដាក់ពង្រាយមន្ត្រីកសិកម្មឃុំរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទយ៉ាងណាក៏ដោយលោកអ៊ុនស៊ីឡុតបានមានប្រសាសន៍ទៀតថាបើយើងអាចកាត់បន្ថយថ្លៃដើមផលិតបានដល់ពេលនោះផលិតផលរបស់កម្ពុជាយើងអាចប្រណាំងប្រជែងជាមួយទីផ្សារអន្តរជាតិហើយក្នុងពេលបច្ចុប្បន្នសមាគមស្វាយចន្ទីកម្ពុជាមិននៅរងចាំជំនួយពីខាងដៃគូអភិវឌ្ឍន៍ឬអង្គការក្រៅរដ្ឋាភិបាលផ្សេងៗនោះទេយើងកំពុងតែបង្កើតជាគំរូមួយដែលយើងអាចធ្វើបានគឺយើងបង្កើតជាមជ្ឈមណ្ឌលប្រមូលទិញគ្រាប់ស្វាយចន្ទីនៅក្នុងខេត្តកំពង់ធំសាក់លបងមានចំនួន4ឃ្លាំងបាទសូមស្ដាប់ប្រសាសន៍របស់លោកអ៊ុនស៊ីឡុតប្រធានសមាគមស្វាយចន្ទីកម្ពុជាមកដល់នេះទីផ្សារសក្តានុពលរបស់កម្ពុជាគឺទីផ្សារចិនបាទព្រោះចិនចូលចិត្តស្វាយចន្ទីកម្ពុជាមែនតើហើយមកដល់ពេលនេះវិនិយោគិនចិនកំពុងតែបោះភ្នែកមកលើប្រទេសកម្ពុជាយើងព្រោះពីមុនគេអត់ដឹងតែកម្ពុជាមានផ្ទៃដីធំហើយអាចផលិតចន្ទីល្អនៅឡើយទេតែឥឡូវពួកគាត់មានហើយហើយថ្ងៃស្អែកខ្ញុំនឹងទៅជួបក្រុមហ៊ុនចិនដែលគាត់មកទស្សនកិច្ចហើយយើងនឹងយកផែនទីដែលរាជរដ្ឋាភិបាលជាពិសេសក្រសួងកសិកម្មដែលគាត់បានបង្កើតនឹងទៅបង្ហាញពួកគាត់អំពីសក្តានុពលរបស់ស្វាយចន្ទីកម្ពុជាយើងគាត់មកក្នុងករណីស្ទាបសុំនៅឡើយបាទចឹងហើយបានថាផែនទីនេះមានតម្លៃណាស់សម្រាប់តាក់បេះដូងគាត់ឲ្យចូលមកវិនិយោគលើវិស័យស្វាយចន្ទីកម្ពុជាទីផ្សារទី2គឺអឺរ៉ុបទីផ្សារទី3គឺអារ៉ាប់និងទីផ្សារទី4របស់គឺអាមេរិកបាទយើងកំពុងតែមានទំនាក់ទំនងល្អជាមួយពួកគាត់ហើយខ្ញុំនិយាយដដែលពួកគាត់ចង់បានស្វាយចន្ទីកម្ពុជាតែកម្ពុជាយើងមិនអាចផលិតក្របកែច្នៃហើយជូនពួកគាត់បានដោយសារតែយើងខ្វះទុនបង្វិលក្នុងការទិញក្របកែច្នៃមកទល់ពេលនេះដោយសារតែថ្លៃដើមផលិតរបស់យើងខ្ពស់ស្វាយចន្ទីកម្ពុជាតម្លៃក្របស្វាយចន្ទីកម្ពុជាហាក់ដូចជាថ្លៃជាងបណ្ដាប្រទេសជិតខាងយើងឬបណ្ដាប្រទេសមួយចំនួននៅអាហ្វ្រិកបន្តិចអញ្ចឹងហើយយើងពិបាកក្នុងការប្រជែងទៅលើទីផ្សារអន្តរជាតិអញ្ចឹងដើម្បីឲ្យផលិតកម្មដើម្បីឲ្យស្វាយចន្ទីរបស់យើងអាចដើម្បីឲ្យថ្លៃដើមផលិតរបស់យើងទៀតសមាគមស្វាយចន្ទីកម្ពុជាមានយុទ្ធសាស្ត្រ2ទី1គឺយើងត្រូវដាក់រោងចក្រស្វាយចន្ទីម្ដុំដែលខ្ញុំបាននិយាយមិញគឺបង្កើតសួនកសិឧស្សាហកម្មដែលអាចទទួលបាននៅអត្ថប្រយោជន៍ដោយតំបន់សេដ្ឋកិច្ចពិសេសពីរាជរដ្ឋាភិបាលនឹងទី1អញ្ចឹងមួយចំណុចហ្នឹងគឺយើងអាចបន្ថយថ្លៃដើមផលយើងបានច្រើនមែនទែនគឺថ្លៃដើមផលិតរបស់យើងហើយទី2
គឺយើងត្រូវតែជួយកសិករដើម្បីឲ្យគាត់ផលិតចំណាយថ្លៃដើមផលិតដាំដំណាំផងគាត់ហ្នឹងកាន់តែតិចហើយចំណាយដើមទុនកាន់តែតិចប៉ុន្តែបានផលល្អមកដល់ពេលនេះខ្ញុំគិតថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគាត់បានបញ្ជូនមន្ត្រីកសិកម្មឃុំទៅស្ទើរតែគ្រប់គ្រប់ឃុំហើយហើយខ្ញុំសង្ឃឹមយ៉ាងមុតមមថាប្រជាកសិករនឹងទទួលបានប្រយោជន៍ពីគោលនយោបាយរាជរដ្ឋាភិបាលជាពិសេសក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងការឲ្យមន្ត្រីកសិកម្មឃុំចុះទៅបង្រៀនបញ្យលនិងធ្វើការជាមួយប្រជាពលរដ្ឋក្នុងសហគមន៍តែម្ដងបើយោងតាមប្រធានសមាគមស្វាយចន្ទីខាងលើបានលើកឡើងថារហូតមកដល់ចុងខែតុលាឆ្នាំ2024នេះលោកបានសង្កេតឃើញថាមានសហគ្រាសកែច្នៃគ្រាប់ស្វាយចន្ទីមានចំនួន44សហគ្រាសក្នុងនោះមានសហគ្រាសធុនមធ្យមមានចំនួន6មានសមត្ថភាពផលិតគ្រាប់ស្វាយចន្ទីចន្លោះពី 7,000 ទៅ 14,000 តោនក្នុងមួយឆ្នាំក្រៅពីនេះមានសហគ្រាសកែច្នៃខ្នាតតូចតូចលក្ខណៈគ្រួសារដែលអាចផលិតបានប្រមាណជា100តោនក្នុងមួយឆ្នាំសមាគមស្វាយចន្ទីកម្ពុជានិងដៃគូពាក់ព័ន្ធកំពុងតែប្រឹងប្រែងដើម្បីឲ្យពួកគាត់អាចចេះធ្វើគម្រោងអាជីវកម្មក៏ដូចជារបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំរបស់ពួកគាត់ដើម្បីឆ្លើយតបទៅនឹងក្រុមហ៊ុនដែលមានលក្ខណៈស្តង់ដារអាចទទួលបាននូវការវិនិយោគឬទទួលបានប្រាក់កម្ចីដែលមានអត្រាការប្រាក់អនុគ្រោះនានាផងដែរបាទទស្សនជនជាការពិតណាស់ខាងសមាគមឥឡូវនេះបានបង្ហាញពីទីផ្សារហើយមែនទែនទៅទីផ្សារយើងបើនិយាយពីចន្ទទីដោយខាងទទួលអនឡាញ ARDB ធ្លាប់ជម្រាបជូនហើយខ្ញុំខ្លួនឯងផ្ទាល់យើងចុងក្រោយនេះនៅក្នុងសប្តាហ៍មុននេះយើងមានចន្ទទីយើងមានការនាំចេញទៅកាន់អឺរ៉ុបហើយមិនតែចន្ទទីមានចេកបងលឿងបាទដែលយើងចេកចំណិតចេកយើងគឺបាននាំចេញទៅកាន់ទីផ្សារអឺរ៉ុបដែលបានដឹកទៅសប្តាហ៍មុននេះហើយវាបង្ហាញអំពីសក្តានុពលទីផ្សារយើងផងដែរវាស្របពេលដែលខាងសមាគមឥឡូវគេបង្ហាញអំពីផែនការមួយច្បាស់លាស់ថាបន្ទាប់ពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វបានដាក់ចេញនៅគេហៅថាទីតាំងផែនទីតំបន់ដាំដុះស្វាយចន្ទីពិតប្រាកដឥឡូវក្រសួងបានប្រកាសហើយដាក់ឲ្យដំណើរការនៅផែនទីបើមែនទេគេថាផែនទីចង្អុលនៃការដាំដុះតំបន់ដាំដុះស្វាយចន្ទីពិតប្រាកដនៅទូទាំងប្រទេសអញ្ចឹងបានដាក់ឲ្យដំណើរការរួចហើយអញ្ចឹងអាផែនទីនឹងគឺបានបង្ហាញពីប្រយោជន៍យ៉ាងដូចម្ដេចគឺបង្ហាញថាទីតាំងប្រទេសយើងមានចន្ទីតំបន់ណាខ្លះហើយកន្លែងណាខ្លះដែលមានសក្តានុពលហើយមានតួលេខរួមមួយដើម្បីយើងងាយស្រួលក្នុងការផ្ដល់ព័ត៌មានទៅដល់អ្នកវិទ្យុពូឥឡូវនេះគឺខាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វដូចខាងសមាគមស្វាយចន្ទីនិងពលរដ្ឋអ្នកដាំចន្ទីវិស័យឯកជនផ្សេងទៀតក៏កំពុងតែយកលបាយការណ៍ហ្នឹងផែនទីហ្នឹងដើម្បីត្រៀមសម្រាប់ផ្ដល់ជូនទៅដល់អ្នកវិទ្យុហើយសង្ឃឹមថាការបង្ហាញផែនទីច្បាស់លាស់ហ្នឹងវាល្អប្រសើរមែនទែនពីព្រោះបើយើងមើលពីទីផ្សារទីផ្សារយើងមានឥឡូវយើងមានទីផ្សារអឺរ៉ុបយើងមានទីផ្សារចិនយើងមានទីផ្សារខាងអារ៉ាប់ហើយយើងមានទីផ្សារបណ្ដាប្រទេសផ្សេងទៀតហើយចិនក៏ជាទីផ្សារធំរបស់កម្ពុជាផងដែរហើយចិនដូចទស្សនជនបានដឹងហើយចិនគឺបានចុះកិច្ចព្រមព្រៀងជាមួយខាងក្រសួងពាណិជ្ជកម្មកម្ពុជាយើងមានផ្ដល់នូវអត្ថប្រយោជន៍ផ្សេងៗទៀតដល់ការនាំចេញកសិផលរបស់កម្ពុជាក្នុងនោះចន្ទទីគឺជាគោលដៅសំខាន់ដែលចិនត្រូវការនាំចន្ទទីរបស់កម្ពុជាទៅកាន់ទីផ្សារប្រទេសចិនផ្ទាល់តែម្ដងឥឡូវនេះបើយើងមើលផលិតភាពយើងឃើញបច្ចុប្បន្ននេះយើងមានសហគ្រាសទាំងតូចទាំងធំហ្នឹងគឺប្រមាណជា44សហគ្រាសផ្នែកគេហៅថាកែច្នៃគ្រាប់ស្វាយចន្ទីយើងឃើញមាន44សហគ្រាសហើយក្នុងនោះទៀតមានសហគ្រាសក្រាតមធ្យមមានតែ6សហគ្រាសបន្ទាប់មកទៀតមានសហគ្រាសតូចៗជាលក្ខណៈគ្រួសារដើម្បីកែច្នៃក្នុងកម្រិតទាបត្រឹមតែមួយឆ្នាំតែ100តោនទេហើយបើសហគ្រាសមធ្យមមួយឆ្នាំកែច្នៃបានស្វាយចន្ទីពី 7,000 ទៅ 14,000 តោនអញ្ចឹងហើយបើសិនជាផលិតភាពនៃសហគ្រាសទាំងអស់នោះយើងមានដៃគូវិនិយោគពីក្រៅប្រទេសមកបាននេះតែចាក់បញ្ចូលនៃការវិនិយោគនៅក្នុងសហគ្រាសទាំងអស់នោះឬក៏វិនិយោគក្នុងក្រុមភាពអីផ្សេងទៀតប៉ុន្តែបានវិនិយោគក្នុងប្រទេសកម្ពុជានោះហើយដែលអាចធ្វើឲ្យការផលិតទាំងថ្លៃដើមរបស់កសិករយើងគឺមានថ្លៃដើមទាបនោះហើយយើងអាចបានផលចំណេញបច្ចុប្បន្នបើពិនិត្យមើលពីទីផ្សារនឹងការផលិតថ្លៃដើមរបស់ពួកគាត់រាល់ថ្ងៃគឺតែដើមខ្ពស់តែដើមខ្ពស់នេះតែធ្វើឲ្យពួកគាត់ពិបាកក្នុងការប្រកួតប្រជែងអញ្ចឹងតាមរយៈរបាយការណ៍ពីសមាគមស្វាយចន្ទីមិញគឺជាការពិតគឺការផលិតរបស់យើងមានថ្លៃដើមខ្ពស់ហើយពិបាកក្នុងការប្រកួតប្រជែងប៉ុន្តែឆាប់ឆាប់ខាងមុខនេះបន្ទាប់ពីការដាក់បង្ហាញនៅផែនទីចង្អុលតំបន់ដាំដុះរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វរួចហើយនោះនឹងមានការវិវត្តថ្មីមួយទៀតហើយដៃគូវិនិយោគពីក្រៅប្រទេស
ដូចឥឡូវមានក្រុមហ៊ុនចិនគ្រោងនឹងមកទស្សនកិច្ចទៀតមកនៅកម្ពុជាទៀតដែលនឹងអាចពិនិត្យមើលទៅលើសក្តានុពលពីដំណាំចន្ទទីយើងហើយខាងសមាគមកំពុងត្រៀមដើម្បីបង្ហាញផែនទីហ្នឹងអញ្ចឹងហើយនៅពេលនោះហើយគឺយើងអាចធ្វើឲ្យការដាំដុះយើងកាលណាយើងមានក្រុមហ៊ុនវិនិយោគទិញចន្ទទីយើងដើម្បីស្តុកទុកកែច្នៃគឺចន្ទទីយើងការផលិតរបស់យើងអាចនឹងមានតម្លៃទាបហើយធ្វើយ៉ាងណាគឺកសិករចង់ឲ្យមានការផលិតមានតម្លៃទាបដើម្បីយើងអាចប្រកួតប្រជែងបានហើយបើសិនការផលិតនឹងមានតម្លៃខ្ពស់ថ្លៃដើមផលិតខ្ពស់យើងពិបាកប្រកួតប្រជែងថ្លៃដើមនឹងការផលិតនឹងវាខ្ពស់ពេកអញ្ចឹងហើយយ៉ាងណាក៏ដោយសង្ឃឹមរដ្ឋាភិបាលលោកបានគិតគូរច្រើនហើយអញ្ចឹងនឹងអាចមានព័ត៌មានបន្ថែមទៀតអាចនឹងមានការវិវត្តផ្សេងទៀតយើងមើលឃើញពីគុណភាពចន្ទទីយើងល្អណាស់ការវិខ្ចប់ការរៀបចំនឹងគឺអញ្ចឹងបានទីផ្សារនៅអឺរ៉ុបគេអាចគេហៅថាផ្ដល់ឱកាសឲ្យកម្ពុជាអាចនាំទៅបានអញ្ចឹងមើលគុណភាពយើងអាចចូលទៅបានអាចប្រកួតប្រជែងគេបានប៉ុន្តែបញ្ហាតម្លៃឬជាបញ្ហាមួយដែរថ្លៃដើមផលិតហ្នឹងគេអាចថានឹងមានការវិវត្តនៅពេលខាងមុខទៀតហើយសង្ឃឹមថាទាំងសមាគមចន្ទទីនឹងធ្វើការរួមគ្នាជាមួយខាងក្រសួងកសិកម្មរុក្ខាប្រមាញ់សាស្ត្រក្រសួងរាជកម្មនិងក្រសួងពាក់ព័ន្ធមួយទៀតដូចជាក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងវិវត្តក៏មានការចាក់បញ្ចូលនៅផ្នែកបច្ចេកវិទ្យាដែរហើយគាំទ្រទៅលើវិស័យកម្មការកែច្នៃដែរ